លខ្វល់ក្នុងអហរាព្រោះតែបុប្ផាដែលរៀងបំណងសំលឹងដួងខែរតាឯមួមងរងាកណ្ដងក្នុងដួងចិន្តាជេសិកាម្ចាស់ស្នេហ៍បងអើយយប់ជ្រៅណាស់ហើយបងនៅឯការៀមតែស្រមៃឃើញតែកូននិថាចង់ជួបអ្នកត្រាសាសងឆ្លងឆ្លាយសំលេងតន្ត្រីបំភ្លឺសំដំតែក្នុងអារម្មណ៍ហាក់ពុំបានស្បើយព្រោះរៀមនៅចាំនៅចាំចំឡើយតើអូននឹងឆ្លើយថាស្មាក់ឬទេចំរៀងនិងសូមខ្យល់នាំទៅជួយនោមចិត្តពើយល់ជម្រើស្នាជេសិកាគូពីបុកហេហេក្តីបងផែគង់មានសង្ឃឹមសំបំតែក្នុងអារម្មណ៍ហាក់ពុំបានស្បើយព្រោះរៀមនៅចាំនៅចាំចំឡើយតើអូននឹងឆ្លើយថាស្មាក់ឬទេចំរៀងនិងសូមខ្យល់នាំទៅជួយលោកចិត្តពើយល់ជម្រើស្នាអាចសិកាគូពីបបេភក្តីបងផែគង់មានសង្ឃឹមភក្តីបងផែគង់មានសង្ឃឹម